ប្រិមិត្តជាទីមេត្រីដោយដែលលោកអ្នកបានជ្រាបហើយនៅសង្វៀនបាយ័នស្ទឹងមានជ័យបាទកីឡាករប៉ុលសុផុនបានទទួលជ័យជំនះទៅលើគូប្រកួតរបស់ខ្លួនគឺវាយឲ្យកីឡាករថៃសន្លប់នៅទឹកទី2ប៉ុលសុផុនអាចនិយាយពីការវាយមុននេះបន្តិចជូនដល់ប្រិមិត្តយើងជ្រាបបានទេបាទសម្រាប់ទួប្រិមត្តតាមដានទស្សនាក្នុងពេកនេះទាំងអស់ដែរការប្រកួតនេះមិញដោយអត់សូវពិបាកប៉ុន្មានទេកាត់ជប់លើកទី1កាត់ជប់លើកទី1វាយរយៈពេល4ទឹករៀងស្វិតស្វាញប៉ុន្តែលើកនេះអត់សូវពិបាកដោយសារពេលតាំងពីទឹក1មកខ្ញុំពេលដែលឃើញគាត់វាយគាត់បាននិយាយគាត់ល្អតាត់ហើយនឹងឆ្វេងដូច្នេះខ្ញុំឃើញគាត់វាយពេលវាយឆ្វេងគាត់ធ្លាក់អញ្ចឹងខ្ញុំជឿយាមវាយកែងបត់ស្ដាំពីលើហើយក៏បានលទ្ធផលព្រោះបើយើងមើលត្រឡប់ទៅការប្រកួតមុននេះបន្តិចគឺទឹកទីមួយវាវាយយកតែម្ដងដោយសារតែពីរធ្លាប់បានជួបគ្នាម្ដងហើយព្រោះការពីវាយលមុនសមរឈ្នះគាត់ទឹក4ណោះបាទបាទឥឡូវនេះវាយមកឈ្នះទឹក2ទៀតលើកមុននេះនឹងឥឡូវមួយណាស្រួលវាយជាងខ្ញុំថាលើកនេះស្រួលវាយជាងដោយសារការពីជួបលើកចំនួនដបងគាត់អត់សូវហ៊ានបដូរហើយគាត់ថយវាយថយទាត់ចឹងពិបាកតាមវាយដោយសារនេះគាត់ចូលវាយខ្ញុំដឹងពីចំណុចខ្សោយខ្លះពេលគាត់ចែវមកវាយមកគាត់ធ្លាក់ដៃឆ្វេងគាត់ល្អក្រសេឆ្វេងនឹងទាត់ស្នាទាត់ស្នាមទាត់ឆ្វេងឬក៏ដៃឆ្វេងទៅហើយខ្ញុំព្យាយាមវាយកែងបត់ស្ដាំពីលើដៃផ្ទះដៃស្ដាំបត់កែងពីលើមែនតើអ្វីដែលផលសព្វនត្រៀមមកពីផ្ទះបាននេះថាកីឡាករថៃរូបនេះនឹងវាយអញ្ចឹងហ៎អញ្ចឹងមិញនឹងអត់មានខុសខ្លួនទេយើងបានត្រៀមមកសោះអត់ដូចជាអត់ស្អីខុសម៉ានទេបងគាត់ថាតែគាត់ថារឿងត្រូវរបស់គាត់ម៉ានដៃដែរព្រោះតែខ្ញុំចាប់ក្បាច់បាគាត់បានពេលសាមើល YouTube យកអីអញ្ចឹងពេលដែលគាត់វាយខ្ញុំសាមុនហ្នឹងពេលដែលគាត់ទាត់ហើយគាត់ម៉ាត់ឆ្វេងគាត់ហ្នឹងគាត់ធ្លាក់ដៃអញ្ចឹងខ្ញុំព្យាយាមផ្ទះដៃឆ្វេងខ្ញុំបត់កែងស្ដាំពីលើឥឡូវនេះចេញក្រៅរឿងការប្រកួតថ្ងៃនេះតិចផលសុផុនធ្លាប់ទៅវាយថៃវាយធ្លាប់ដែរណាបងតែពីហ្នឹងមកលេងទៅវាយនៅឯប្រទេសរហូតឥឡូវនេះចង់ទៅវាយនៅក្រៅទៀតអឺនិយាយចាំទៅបើសិនជាមានឱកាសគេឲ្យទៅឲ្យតែកឡូប៉ិនឬក៏មិនខ្ញុំគេថាតម្លៃខ្លួននេះគួរសមអាចទៅបានខ្ញុំមិនទៅបច្ចុប្បន្នអត់មានលឺ8កន្លះណាកឡូខ្ញុំនិយាយចាំកឡូខ្ញុំប៉ិត64ច្រើនផុត64កន្លះហើយបាទប៉ុន្តែបច្ចុប្បន្នវាយ8កន្លះ8កន្លះសម្រោតិចកឡូកន្លះកឡូមួយកឡូមកគិតថាដោយសារកីឡាករលំដាប់ជំនួសរបស់កម្ពុជានឹងបានទៅវាយនៅក្រៅប្រទេសច្រើនហើយយើងនឹងក៏ល្បីខ្លាំងដែរពេលដែលលឺគេទៅវាយនៅក្រៅប្រទេសម្ដងនឹងជាតែចង់ទៅហើយមានអន្តពលចិត្តអីទេថាងេះដូចអត់ប្រម៉ូទ័រដូចអត់សឹងគិតដល់ខ្ញុំសោះអីកឡូប៉ុណ្ណឹងហើយគូហៅខ្ញុំទៅដែរមែនអើយចាំទៅអត់អន្តពលចិត្តទេព្រោះថាខាងប្រម៉ូទ័រគេជ្រើសរើសឃើញថាអ្នកណាមានសមត្ថភាពគេយកទៅអញ្ចឹងណាតែបើសិនជាខ្ញុំគិតថាយើងថែសមត្ថភាពយើងឲ្យខ្លាំងទេថ្ងៃណាមួយគាត់ប្រម៉ូទ័រគាត់នឹងឃើញការល្អរបស់យើងគាត់នឹងយកទៅដូចគ្នាហើយសព្វនជាពិសេសនៅសុប្រាំងមួយខែអាចមួយឆ្នាំអាចទៅវាយម្ដងបាទព្រោះថាយើងមានក្លឹបបណ្ដាយើងនោះបើសិនមកមានការចាប់អារម្មណ៍ពីក្លឹបបណ្ដានៅសុប្រាំងនេះចង់យកសព្វនទៅសុប្រាំងនេះទៅទេទៅបងទៅចង់បង្ហាញផ្ទៃដៃទីនោះដែរចង់សាកមើលដែរបងគាត់ចង់មានទីចង់បន្ថែមលើហ្នឹងបើថៃផ្លៃហៅទៅម៉េចទៅទេទៅបងទៅប៉ុន្តែដូចថានិយាយថាឲ្យតាការៀបចំតាមក្របខ័ណ្ឌផ្លូវសហព័ន្ធអីចឹងទៅត្រូវខ្ញុំទៅយើងនិយាយពីរឿងការទៅថៃវាយបន្តិចក្រៃលោបងប្អូនយើងថាអត់សឹកដែរតើការទៅវាយថៃវាយហ្នឹងគេប្រាប់ថាទៅវាយថៃវាយឬក៏គេប្រាប់ថាទៅវាយអីការទៅវាយប្រាប់ថាវាយថៃវាយហ្មងតែគាត់ថាខ្ញុំទៅជំនួសកីឡាករភូមិឯងខ្ញុំទៅមិនទាន់ទេកាលហ្នឹងអត់បានត្រៀមខ្លួនដោយសារទៅវាយនៅបាយ័នហើយថ្មីថ្ងៃហ្នឹងអញ្ចឹងស្អែកឡើងគេផ្ដោតតំណែងឲ្យទៅហើយនៅមិនទាន់បានត្រៀមខ្លួនឯងគ្រប់គ្រាន់បាទបានន័យថាបើមានឱកាសថៃវាយហៅទៅម្ដងទៀតវាយទៅតែបើមានឱកាសមកទៀតទៅឲ្យបានដឹងមុនត្រៀមខ្លួនឯងទោះបីជាលទ្ធផលយ៉ាងណាក៏យើងអត់ចិត្តដែលថាយើងបានត្រៀមខ្លួនទុកមុនកន្លងមក Online Sport TV ធ្លាប់សម្ភាសជាមួយនឹងកីឡាករកែវចាំដែរថាទៅវាយមកទេណាក៏វាយដែរលើកលែងតែភូមិមានមួយចុះបើសព្វនមិនបើមានប្រម៉ូទ័រហៅទៅវាយនៅភូមិមានទៅវាយ4 5លុយនឹងក៏ច្រើនដែរនិយាយចាំទៅប្រហែលដែរបងបើថាទៅវាយភូមិមានយើងគាត់ក្បាច់របស់គាត់គឺបោកក្បាលគឺប្រហែលវាយដែរថាយើងអត់មានជំនាញខាងហ្នឹងហ៎ហើយណាមួយទៅវាយមកភូមិមាគឺប្របាវាយដោយសារវាយបុកក្បាលយើងអត់ចេះទេនឹងប្របាដែរបងអញ្ចឹងនិយាយឲ្យចង់ទៅថាអត់ទៅចង់ទៅប្រហែលទេបងនិយាយចង់ទៅយើងអត់ទៅអាចជំនាញហ្នឹងយើងចង់ទៅវាមិនសូវជោគជ័យដោយសារយើងអត់មានជំនាញខាងហ្នឹងឥឡូវនេះមានការត្រៀមប្រកួតទៀតទេព្រោះមួយខែបើតាមទៅផលផលវាយនឹងបោះបាយ័ននេះ2ដងតែម្ដងអញ្ចឹងបងបើជូនខាងម្ដងបាទ2ដងអញ្ចឹងបាទនិយាយពីកថាជីវភាពវិញរាល់ថ្ងៃគ្រប់គ្រាន់ណាហើយគាត់មិនវិញនិយាយចាំទៅជីវភាពមិនជាពិបាកប៉ុន្មានហើយក៏ចាំមានស្រួលប៉ុន្មានដែរគាត់ថាមកល្មមអាចរស់គេបានដែរបងប្រពន្ធរបស់ថ្ងៃក៏ធ្វើដែរគាត់លក់ដូរនៅផ្ទះអីទីទួលដែរលក់ម៉ូតូហ៎លក់ដូរស្មើលក់ម៉ូតូនៅផ្ទះអរគុណហើយមានពាក្យពេចន៍អី
đam bay clan nó cũng có phải mật dương chi phải xét nơi club bao sập quan tua club sập quan khâu hoàng ấy hắn club nam ấy club ta lấy đầm đấy mới đất bông chắc là open đó club phong này open đó bằng ôn như để quan trâu không chơi gì cấm chia đầm bóng đó open đó là phạm bóng này tay tay vô chặt chặt cua cả lá co vô tốc đại một cái lo tay nhảy đẹp trong rồi cả lá co cua thay open đó bông này tay kia nhóm ấy open đó là crew đại ban chui bằng hát hay bên ngay này cứ cao con kha không bằng và hát một nơi đo con đo sở viên đôi sponsor kha ba đại tài nhập đo cả hai nhom hay ở con đầu tiên thì cái chỗ nó đại tài tài quan thổ nhom mình tha tôi bây giờ tranh như được gọi chen nhé nơi đại quan thổ đo cầm nắng chất đo cả là có cục nơi thằng ở con làm ra cái quan thổ nó nhiều con bằng ba con biển bằng